ខ្ញុំធ្វើវិធីចិត្តផ្លែមិនផ្លែម្នេះបងប្អូនឃើញជឿចានេះផ្លែម្នេះហើយទឹកខ្មុំអូយកូនហើយកូនទឹកខ្មុំល្អណាស់ម៉ែថានេះទៅនេះម៉ែទិញពីគីទេកូននេះនេះផ្លែម្នេះយើងធម្មតាអានេះផ្លែខ្នុរបងប្អូនទុំមកទាំងអស់អាយដល់ពេលខែរដូវនេះគឺផ្លែឈើមានច្រើននេះផ្លែឈើក្នុងផ្ទះខ្លួនឯងតែអញ្ចេះមិនដឹងជាហូបអាណាអស់ទេស្បាបោពេលអត់គឺអត់ពេលមានអញ្ចឹងខែដៅនេះគឺផ្លែអីក៏មានផ្លែអីក៏មានបងប្អូនចាខ្ញុំក៏ធ្វើពិធីកាច់អឺចង់វាចង់នេះគឺយកទៅដាក់ដាំបានទេបងប្អូនកុំធ្វើអីវាខូចធ្វើអីនេះជាម្នេះទឹកខ្មុំស្ដាយយកពូជទិញយកពូជចាដល់ហើយក៏ខ្ញុំរៀបចំនឹងការចិត្តបងប្អូនស្អាតទេបងប្អូនមើលទេខ្ញុំរៀបចំនឹងធ្វើការចិត្តផ្លែឈើចាដូចចិត្តដូចចេះបងប្អូន វាអត់តំបង ល្អណាស់បងប្អូន តំហើយ ទុំហើយទុំហើយប៉ុន្តែផ្លែម្នេះទឹកខ្មុំគឺបែបនេះនេះ OK តការចិត្តតមុទៀតបងប្អូននេះគេហៅថាម្នេះទឹកខ្មុំម្នេះទឹកខ្មុំចិត្តឲ្យស្អាត ចិត្តឲ្យចានជ្រៃចិត្តឲ្យមក ចិត្តឲ្យជ្រះស្មៅអូនថាចិត្តឲ្យជ្រះស្មៅភាសាអ្នកស៊ីមរៀបចេះអាងចិត្តឲ្យជ្រះស្មៅអ្នកស្ដាប់បណ្ដានគឺអត់បានទេប៉ុន្តែភាសាអ្នកសៀមរាបគឺដោយតំបន់តំបន់នៅតាមជនបទស្រុកស្រែគេនិយាយសមោសមោចាតាមពិតគឺជាសម្បកនិយាយតាមតួអក្សរគឺសម្បកមិនគឺណាចាតើទៀតក៏ធ្វើការចិត្តយ៉ាតែមិនអស់ផ្លែម្នេះនេះបងប្អូនតែធំពេកទៅក៏វាផាសដៃផាសជើងណា បង ចាដល់ពេលវាធំយើងកាន់វានេះទេដៃយើងវាអស់អស់ហើយអស់យើងត្រូវការរំលេះវាធ្វើម៉េចឲ្យជ្រះសម្បកជ្រះក្រឹបភ្នែកវានោះសម្បកហើយនៅក្រឹបភ្នែកវាម្ដងទៀតបងប្អូន ដល់ដល់ដល់ ដល់ហើយក៏បាត់ទៅបាត់ហើយក៏បន្តទៀត ទៅមក បាត់ទៅ ឆាប់ទៅទេ នេះទៅចិត្តកន្ទុយវាចាញ់បងប្អូនដល់នៅ ទៅដល់មក ចារួចហើយក៏យើងមើលតាម